មយុវជនអាយុក្រោម19ឆ្នាំរបស់វិសាខាជាក្រុមមុនគេដែលបានដាក់កីឡាករចូលប្រកួតបានគ្រប់គ្នាគិតត្រឹមជុំទី1ពានរង្វាន់លីគយុវជនក្រោមអាយុ19ឆ្នាំ Cambodian Youth League ឆ្នាំ2024បានបញ្ចប់ជុំទី1ហើយស្របពេលដែលក្លឹបបាល់ទាត់វិសាខាឈរកំពូលតារាងក្នុងចំណោមសមាជិកទាំង10ក្រុមព្រមទាំងក្លាយជាក្រុមមុនគេដែលបានដាក់កីឡាករឲ្យចូលប្រកួតបានគ្រប់គ្នាក្នុងនោះវិសាខាចុះឈ្មោះកីឡាករ23នាក់បានចូលរួមប្រកួតគ្រប់គ្នាគណៈ ISI ដង្កោសែនជ័យចុះឈ្មោះកីឡាករ30នាក់និងសកីឡាករមិនទាន់បានចូលប្រកួតសោះ2នាក់ប្រខណ្ឌរេតស្វាយរៀងចុះឈ្មោះកីឡាករ25នាក់និងសកីឡាករមិនទាន់បានចូលប្រកួតសោះ2នាក់បង្កេតចុះឈ្មោះ30នាក់និងសកីឡាករមិនទាន់បានចូលប្រកួត3នាក់ភ្នំពេញក្រោនចុះឈ្មោះ30នាក់និងសកីឡាករមិនទាន់បានចូលប្រកួត3នាក់សាលាតម្រង់ទិសភ្នំពេញចុះឈ្មោះ26នាក់និងសកីឡាករមិនទាន់ចូលប្រកួត4នាក់ Nagawel ចុះឈ្មោះកីឡាករ30នាក់និងសកីឡាករមិនទាន់ចូលប្រកួតសោះ4នាក់ Tifiyami ចុះឈ្មោះ30នាក់និងសកីឡាករមិនទាន់ចូលប្រកួត6នាក់សាលាបាល់ទាត់ជាតិបាទីចុះឈ្មោះ30នាក់និងសកីឡាករមិនទាន់បានចូលប្រកួត8នាក់អង្គរ Tiger ចុះឈ្មោះកីឡាករ30នាក់និងសកីឡាករមិនទាន់បានចូលប្រកួតសោះ8នាក់រំលឹកដែរថានេះគឺជាឆ្នាំដំបូងហើយតែសហព័ន្ធកីឡាបាល់ទាត់កម្ពុជារៀបចំពានរង្វាន់លីគយុវជនក្រោមអាយុ19ឆ្នាំស្របពេលដែលមានក្រុមចូលរួមចំនួន10ក្រុមនិងត្រូវបានប្រកួតប្រជែងចាប់ពីថ្ងៃទី15ខែឧសភារហូតដល់ថ្ងៃទី3វិច្ឆិកាឆ្នាំ2024ដោយតម្រូវឲ្យក្រុមទាំងអស់ប្រកួតគ្នាចំនួន2ជុំហើយក្រុមមានបន្ទុកខ្ពស់ជាងគេចំនួន4ក្រុមមានឈ្មោះឡើងទៅជុំវគ្គពាក់កណ្ដាលប្រាច់ព្រាត់ដោយក្នុងនោះថ្ងៃ20តុលាឆ្នាំ2024ក្រុមលេខ3ប៉ះក្រុមលេខ4ថ្ងៃ27តុលា2024ក្រុមលេខ2ប៉ះក្រុមឈ្នះរវាងលេខ3និងលេខ4ចំណែកវគ្គប្រាច់ព្រាត់ថ្ងៃទី3វិច្ឆិកាឆ្នាំ2024ក្រុមលេខ1ប៉ះក្រុមឈ្នះរវាងក្រុមលេខ2និងក្រុមលេខ3ឬក្រុមលេខ4